ខ្ញុំជាអ្នកចម្រៀងម្នាក់តែមិនមែនជាអ្នកមានឈ្មោះបោះសំឡេងអីណាឡើយខ្ញុំគ្រាន់តែជាអ្នកចម្រៀងធម្មតាម្នាក់តែប៉ុណ្ណោះគ្រាន់តែថាសមោទីផ្សារជាពិសេសទីផ្សារចម្រៀងតាមខេត្តត្បិតអីខ្ញុំមិនចេះប្រកាន់ខ្លួនទេណាមួយខ្ញុំចេះច្រៀងបទពីដើមពីដើមនិងបទបែបគុនត្រឹមបទខ្មែរសរន់បានច្រើនហើយម្យ៉ាងខ្ញុំក៏ចេះច្រៀងបទប្រពៃណីភ្លេងការមហោរីអីបានគូសំដែរព្រោះមុនពេលខ្លះជាអ្នកចម្រៀងសម័យខ្ញុំក៏ធ្លាប់ជាអ្នកចម្រៀងច្រៀងកាសក់ប្រពៃឈើដែរមានថ្ងៃមួយមានគេខលមកតាក់ទងខ្ញុំឲ្យទៅច្រៀងនៅខេត្តសៀមរាបដោយឲ្យតម្លៃខ្លួនថ្លៃគូសំដែរគឺ5000ដុល្លារហើយឲ្យច្រៀងតែ3ទៅ4ម៉ោងប៉ុណ្ណោះខ្ញុំរៀងមិនសូវជឿទេត្បិតអីត្រឹមកលិបខ្ញុំទៅច្រៀងខែម្ដងម្ដងបានអស់ត្រឹមផុត300ដុល្លារទៅ500ដុល្លារខាងអ្នកទំនាក់ទំនងខ្ញុំគឺគាត់ឈ្មោះថាឈិនហើយគាត់បាននិយាយថាបើមិនជឿគាត់កក់មុន500ដុល្លារហើយនឹងវេតាមវិញមកឲ្យខ្ញុំនាល្ងាចនេះឲ្យតែខ្ញុំយកព្រមទៅជ្រៀងដោយសារតែបានម្ល៉េះខ្លួនច្រើនបែបនេះខ្ញុំឆ្លើយយល់ព្រមយ៉ាងរហ័សតែម្ដងបងឈិនបាននិយាយអំពីលក្ខខណ្ឌផ្សេងផ្សេងដោយខ្ញុំនឹងត្រូវទៅជ្រៀងនៅ2ថ្ងៃទៀតហើយការធ្វើដំណើរស្នាក់នៅហូបចុកផ្សេងផ្សេងខាងគេជាអ្នកចញឲ្យទាំងអស់ខ្ញុំទៅតែខ្លួនបានហើយជ្រៀងចប់បោកលុយដុំយកមកវិញតែម្ដងហើយបើសិនជាក្នុងករណីដែលដល់ថ្ងៃឡើងជ្រៀងហើយខាងគេមានបញ្ហាផ្សេងផ្សេងលុបចោលកម្មវិធីវិញនោះគេថែមមកខ្ញុំ500ដុល្លារថែមទៀតលើប្រាក់កក់តែបើសិនជាខ្ញុំដល់ថ្ងៃហើយស្រាប់តែប្រកែកមិនព្រមទៅសំដែងពីសារសម្ញគេហៅថាបោកក្របីអញ្ចឹងខ្ញុំត្រូវសងគេទ្វេដងនៅតម្លៃខ្លួនពលគឺ10000ដុល្លារខ្ញុំបានទៅដល់ខេត្តសៀមរាបមួយថ្ងៃមុនថ្ងៃសម្ដែងដោយសារតែចង់មកដើរលេងផងណាមួយចង់សម្រាកយកកម្លាំងឲ្យបានពេញលេងតែម្ដងលុបព្រឹកស្អែកឡើងមានបរិមម្នាក់បានគូទ្វេបន្ទប់ខ្ញុំបរិមនោះមានកម្ពស់ទៀតតែសាច់ដុំក្រអាញតែម្ដងពាក់ខ្សែកមាសខ្សែដៃមាសជាជាងមាសធំធំអាយុប្រហែលជាជាង40ឆ្នាំគឺគាត់ហ្នឹងហើយដែលឈ្មោះថាឈិនហ្នឹងឯងហើយដែលជាអ្នកអញ្ជើញខ្ញុំមកជ្រៀងនេះមកឈិនបានមកនិយាយលេងជាមួយនឹងខ្ញុំហើយគាត់ប្រាប់ថាមិនបាច់ឲ្យខ្ញុំខ្វល់ខ្វាយអ្វីច្រើនឡើយខ្ញុំចង់ជ្រៀងបាត់អីចង់វ៉ាក់អីស្រេចតែខ្ញុំរៀបចំទៅចាប់ដើមម៉ោងប្រហែលជា9យប់ហើយចប់ម៉ោង12យប់ដោយមិនឲ្យលើសមិនឲ្យខ្វះឡើយខ្ញុំភន់ភាំងដែរព្រោះតាមទម្លាប់ពេលដែលច្រៀងអញ្ចឹងគឺអ្នកចម្រៀងត្រូវឲ្យបត់ទៅដែលរៀបចំកម្មវិធីដើម្បីឲ្យគាត់បែងចែកឲ្យអ្នកភ្លេងចាប់លេងតែនេះខ្ញុំមកឆៅឆៅបត់ក៏គាត់មិនទៀមទាហើយខ្ញុំមិនមែនជាអ្នកចម្រៀងផលិតកម្មអីផងតែមាន CD ឯណាចាក់ដូចគេអូនឈិនក៏សើចតិចៗហើយប្រាប់ថាអូនឯងមិនខ្វល់ទេដឹងតែដល់ម៉ោងឡើងច្រៀងទៅចង់ច្រៀងបត់អីខ្សឹបតិចៗទៅអ្នកភ្លេងគេដឹងហើយគាត់ប្រាប់ទៀតថាកន្លែងដែលខ្ញុំជឿនោះគឺនៅភូមិមួយរៀងឆ្ងាយដីសញ្ញាបន្តិចតែជាភូមិកំណើតរបស់គាត់ទើបគាត់រៀបចំកម្មវិធីនេះឡើងដើម្បីឲ្យនៅភូមិបានសុបាយជាពិសេសបានមើលអ្នកចម្រៀងមកពីភ្នំពេញលុបបាយថ្ងៃត្រង់ហើយខ្ញុំក៏រៀបចំខ្លួនឡើងជិះឡានដើម្បីទៅច្រៀងរថយន្ត12ក៏អីមួយគ្រឿងមានអ្នកជិះតែ3អ្នកគាត់គឺខ្ញុំនិងឈិននឹងទៅកង់ឡានរថយន្តបានធ្វើដំណើរតាមផ្លូវជាតិលេខ6ចេញពីក្រុងសៀមរាបបកកាត់ស្រុកពូស្រុកកលាញ់រួចបត់ចុះតាមផ្លូវលំមួយជីកកាន់តែឆ្ងាយទៅឆ្ងាយទៅរថយន្តបើកកាត់វាលស្រែបត់ចុះបត់ឡើងជួនកាលបើកកាត់ព្រៃគ្មានឃើញផ្ទះនៅស្រុកមួយខ្នងសោះខ្ញុំរៀនមិនសើស្រួលក្នុងចិត្តព្រោះថាជីឡានប្រមាណម៉ោងហើយមិនក៏ក្រដល់ស្រុកភូមិនឹងម្លេះហើយនេះជីតាំងពីមានផ្ទះអ្នកស្រុកហោហែតាមផ្លូវរហូតដល់ឡើយមានតែព្រៃនិងវាលរហោថាគ្មានឃើញមនុស្សម្នាក់សោះទីបំផុតខ្ញុំបានមកដល់ភូមិមួយដែលមានផ្ទះស្រុកមួយមួយដាច់ពីគ្នាហើយពេលនោះម៉ោង7យប់ទៅហើយមេឃងងឹតល្មមរថយន្តបានឈប់នៅបរិវេណមួយដែលបងឈិនប្រាប់ថាជាកន្លែងសម្ដែងកន្លែងដែលខ្ញុំជ្រៀងនេះ
ឡើងងឹតស្លុបគ្មានពន្លឺភ្លើងអ្វីមួយខ្ញុំមើលឃើញតែតាមចង្កៀងភ្លើងឡានប៉ុណ្ណោះខ្ញុំឃើញមានបាក់រវេនហើយនឹងវិហារចាស់មួយហើយនៅជុំវិញបាក់រវេននឹងវិហារហ្នឹងគឺមានចៃដីកត់ឈើចាស់ចាស់ជាច្រើនក្រោមខ្យល់ធ្លាក់រហើយរហើយប៉ះនឹងដំបូលនឹងអួយកត់ចាស់ចាស់ទាំងនោះលន់សូក្រោកក្រាក្រោកក្រាផ្សំជាមួយនឹងសំឡេងស្រុកឈើទង្គិចគ្នាយ៉ាងស្រួយស្រោកធ្វើឲ្យខ្ញុំមានអារម្មណ៍ថាព្រឺសមុលខ្ញាក់តែម្ដងនៅទីធ្លាមុខវិហារវិញមានឆាកសំឡេងមួយដែលមានបិទបាំងដោយកងនលកញ្ចាស់រហែករខេរខាហើយនៅខាងក្រោយឆាកនោះមានកត់ឈើមួយនៅលោកគូសំស្រុកសក្តីមកកន្លែងដែលខ្ញុំត្រូវជានេះគឺក្នុងបរិវេណវត្តអារាមមួយដែលគេបោះបង់ចោលគ្មានប្រសងគ្មានមនុស្សណារស់នៅទេបងឈិនចង្អុលប្រាប់ខ្ញុំឲ្យទៅផ្លាស់កៅអៅក្នុងកុដិក្រោយឆាកនោះហើយផ្ដាំខ្ញុំថាផ្លាស់តែកៅអៅធ្វើខ្លួនឲ្យស្អាតបាត់ទៅត្រៀមខ្លួនឡើងជ្រាបរឿងផ្សេងកុំខ្វល់ហើយគាត់ហាមខ្ញុំមិនឲ្យដើរទៅណាជិះពីកុដិនោះដាច់ខាតរហូតដល់ពេលឡើងជ្រាបខ្ញុំជួយទៅផ្លាស់កៅអៅនឹងធ្វើខ្លួននៅក្នុងកុដិឈើនោះទាំងព្រឺព្រួចក្នុងអារម្មណ៍ត្បិតក្នុងកុដិឈើនោះមានអំពូលភ្លើងតែមួយគ្រាប់ប៉ុណ្ណោះជាពលឺព្រឹមព្រឹមហើយក្នុងកុដិមានសត្វតែរូបថតនិងរូបគំនូរព្រះសង្ឃជាច្រើនអង្គតំណងជាប្រចាំអធិការវត្តឬក៏ព្រះសង្ឃដែលធ្លាប់គង់នៅវត្តនេះហើយខ្ញុំមិនយល់ថាពេលនេះមានរឿងអ្វីកើតឡើងនោះទេនេះជាលើកទី1ដែលខ្ញុំមកជ្រៀងក្នុងកម្មវិធីដ៏ចម្លែកស្ងាត់ជ្រងំដោយនឹងកណ្ដាប្រៃស្មោះសានគ្មានការហាត់សំទុកមុនហើយឆាកសម្ដែងងងឹតស្លុបគ្មានការតុបតែងភ្លើងពណ៌សូម្បីតែក្នុងបរិវេណកន្លែងប្រគំតន្ត្រីវិញតែតាមធម្មតាមានមនុស្សអ៊ូអរលក់ដូរនំចំណីប្រងព្រាតតែនេះឡើងស្កាត់ជ្រៀបគ្មានស្រមោលមនុស្សសូម្បីតែម្នាក់ខ្ញុំអង្គុយម្នាក់ឯងក្នុងកុដិនេះតាំងពីម៉ោង7កន្លះយប់រហូតដល់ម៉ោង7:09ទើបបងឈិនដើរចូលមកហើយប្រាប់ខ្ញុំថាដល់ម៉ោងជ្រៀងហើយពេលនោះខ្ញុំដើរឡើងតាមចំណាក្រោយឆានៅគៀនឆាខ្ញុំឃើញមានមនុស្សមួយក្រុមស្ទងឈរក្នុងគ្នាចិត្តឧបករណ៍ភ្លេងមានស្គរហ្គីតាអស់ជាដើមប្រហែលជាក្រុមតន្ត្រីកោបងឈិនសុបប្រាប់ខ្ញុំថាពេលចាប់ផ្ដើមគ្រាន់តែនិយាយជំនឿសួរទស្សនិកជនតែបន្តិចរួចចាប់ផ្ដើមច្រៀងតែម្ដងទៅហើយមានតែខ្ញុំម្នាក់ឯងប៉ុណ្ណោះនឹងច្រៀងរហូតដល់ម៉ោង12តែម្ដងខ្ញុំលុកក្នុងចិត្តថាវាមិនបញ្ហាទេសម្រាប់ខ្ញុំខ្ញុំចេះច្រៀងបទចម្រៀងរាប់រយបទត្រឹម3ទៅ4ម៉ោងច្រៀងរហូតក៏មិនចៅដែរតែសំខាន់គឺអ្នកភ្លេងបើអត់ឲ្យបទគ្នាចាប់គ្មានការសមចូលគ្នាមុនផងតើអាចច្រៀងបានដូចម្ដេចបងចិនហាក់ដូចជាយល់ចិត្តខ្ញុំគាត់ក៏សឹកប្រាប់ថាច្រៀងទៅចង់ច្រៀងបទអីគ្រាន់តែងាកមកសឹកតិចតិចទៅអ្នកភ្លេងទាំងហើយដល់ម៉ោង9ភ្លាមបងណូនតរខេរខាក៏ចាប់ដើមរូតចេញពីគ្នាទៅម្ខាងម្នាក់ភ្លាមនោះពលឺភ្លើងលើឆាក៏ចាប់ដើមបើកវាជាអំពូលភ្លើងតែមួយគ្រាប់គត់លើឆាចងខ្សែបន្តោបពីលើដំបូលឆាមកហើយអំពូលភ្លើងនេះនៅចំពីលើក្បាលរបស់ខ្ញុំតែម្ដងពេលខ្យល់បក់មកម្ដងម្ដងវាយោទៅមកទៅមកខ្ញុំហាក់ដូចជាមានអារម្មណ៍ហេហាបន្តិចតែពេលខ្ញុំខំប្រឹងសម្លឹងមើលទៅខាងឆាតាមពលឺភ្លើងជះទៅដល់ឃើញមានមនុស្សរាប់រយនាក់ខ្លះឈរខ្លះអង្គុយនៅស្ទងមុខឆាកមនុស្សទាំងអស់នេះមិនដឹងថាទៅមកតាំងពីពេលណាទេព្រោះមិនមានឮសូរមាត់ក៏ឲ្យសោះគ្រាន់តែដល់មកសម្ដែងភ្លៀងឃើញនាំគ្នាមកមើលដល់ជ្រងច្រាងហើយមានរបៀបល្អណាស់មិនមានអ្នកដូឡានិយាយប្រោកប្រាច់គ្នាឡើយស្ងាត់ជ្រៀបបរិយាកាសមិនខុសពីពេលដែលខ្ញុំទើបមកដល់ដំបងឡើយខ្ញុំចាប់ដើមជ្រៀងបទបើកឆាកគឺបទយុបពីកើតអ្នកភ្លេងហាក់ដូចជាដឹងមុនគេប្រគំបានយ៉ាងល្អឥតខ្ចោះពីខ្ញុំកំពុងមានអារម្មណ៍ថាខ្លួនឯងកំពុងតែជឿក្នុងខំសើបអន្តរជាតិដ៏ធំមួយដែលមានអ្នកមើលរាប់ពាន់កំពុងដកកចំហមាត់ស្លងអារម្មណ៍ទៅតាមបទចម្រៀងដែលខ្ញុំកំពុងច្រៀងពេលដែលខ្ញុំច្រៀងចប់ភ្លាមសំឡេងទាក់ដៃយ៉ាងកងរំពងបានលាន់ឮឡើងពេញបរិវេណវត្តពិតជាមានសជីវធម៌មែនអ្នកភូមិនេះតែដៃមិនមានលឺសូរមាត់ហួចឬស្រែកហូរកញ្ជ្រៀវទេខ្ញុំលួចដៀងភ្នែកទៅគៀនឆាកឃើញបងឈិនកំពុងឈរញញឹមបិទមកមួយចិត្តសំឡឹងទៅកាន់ទស្សនិកជនឬគាត់មិចភ្នែកដាក់ខ្ញុំថាជាសញ្ញាឲ្យខ្ញុំបន្តទៀតឃើញអ្វីៗហាក់ដូចជាធូរស្រាលដូច្នេះខ្ញុំលែងខ្វល់ខ្វាយខ្ញុំចាប់ដើមជ្រៀងជ្រៀងមួយបាត់ហើយមួយបាត់ទៀតជ្រៀងដល់មិនមានអារម្មណ៍ថាហត់នឿយឬអស់កម្លាំងតទៅសោះជ្រៀងចប់មានទស្សនិកជនផ្ទះដៃលើកទៅចិត្តភ្លាមភ្លាមអំបាច់យើងហាមាត់សុំឲ្យទស្សនិកជនផ្ទះដៃដូចនៅក្នុងពេញឬក៏ខែផ្សេងផ្សេងឡើយងាកមកអ្នកភ្លេងវិញក៏ប្រសពទៀតបត់អីក៏ចេះដែរប្រគំបានដូចបត់ដើមពិតៗ
ខ្ញុំជ្រៀងស្ទើរតែមិនដឹងថាដល់ម៉ោងត្រូវបញ្ចប់ទេបងឈិនស៊ីញ៉ូប្រាប់ថាឲ្យជ្រៀងតាមប្រវត្តិទៀតគឺចប់កម្មវិធីហើយលោកខ្ញុំជ្រៀងចប់សំឡេងទឹកដៃបានលាន់ឮខ្លាំងជាងមុនហើយវងនងក៏ទាញបិទចូលគ្នាវិញតែម្ដងសំឡេងទឹកដៃបានថយបន្តិចម្ដងបន្តិចម្ដងតាមចលនាវងនងលោកវងនងទាញចូលគ្នាបិទចិត្តវិញសំឡេងទឹកដៃក៏ស្ងាត់បាត់សូន្យឈឹងអ្វីអ្វីស្ងប់ស្ងាត់ដូចដើមខ្ញុំងាកមកក្រោយឃើញតែឧបករណ៍ភ្លេងទៅទេបាត់តន្ត្រីក៏អស់រលីងបងឈិនដើរមកជិតខ្ញុំគាត់ហុចស្រោមសំបុត្រធំមួយក្រាស់ខ្មឹកដែលប្រាប់ថាក្នុងនេះមានលុយ4500ដុល្លារគាត់ប្រគល់ឲ្យខ្ញុំតាមកិច្ចសន្យាដែលថាជ្រៀងចប់ភ្លាមបើកដូចភ្លាមខ្ញុំសួរគាត់ថាហេតុអីអ្នកភូមិនឹងតន្ត្រីករនៅទីនេះមានសភាពចម្លែកចម្លែកខុសគេបែបនេះគាត់ប្រាប់ថាស្អែកខ្ញុំនឹងដឹងហើយពេលនេះជ្រៀងចប់ហើយយកអីវ៉ាន់មកឡើងឡានត្រឡប់ទៅវិញខ្ញុំក៏លេងសួរនាំហើយក៏យកវ៉ាលីខោអាវឡើងលើឡានពេលចេញមកដល់ខាងក្រៅស្រាប់តែឃើញទិដ្ឋភាពពុំខកអីពីខាងដែលខ្ញុំទៅមកដល់នោះទេស្ងាត់ឈឹងវាមិនគួរឲ្យជឿសោះថាមុនពេលប្រហែល10នាទីមានមនុស្សរាប់រយនាក់ទាំងចាស់ទាំងក្មេងឈរមើលខនសឺតតែគ្រាន់តែថាមួយភ្លែតសោះមនុស្សទាំងអស់នឹងបាត់ខ្លួនអស់ដល់មិនមានមិនសល់ដានស្លាកស្នាមអ្វីឡើយសូម្បីតែស្នាមដានជើងហាក់ដូចពួកគេរលីងរូបរថយន្តបានបើកចេញពីភូមិដៃសញ្ញានេះខ្ញុំបែរមកទៅក្រោយសម្លឹងតាមកញ្ចក់រថយន្តស្រាប់តែឃើញវងមនុស្សទាំងនោះឈរពេញផ្លូវសម្លឹងមើលមកខ្ញុំដូចគ្នាស្រាប់តែរំពេចនោះខ្ញុំបែរជាមានអារម្មណ៍ថាអស់កម្លាំងយ៉ាងចម្លែកហើយក៏មួយដេកភ្លៀងមួយរំពេចគ្រាន់តែប្រមាណនាទីប៉ុណ្ណោះខ្ញុំដេកដុំលក់ក្នុងរថយន្តយ៉ាងស្កប់ស្កល់លោកព្រឹកស្អែកឡើងខ្ញុំភ្ញាក់នឹងខ្លួនឡើងនៅក្នុងបន្ទប់សង្ឃាគារទៅវិញវ៉ាលីខោអាវនៅក្បែរនោះហើយនៅក្បាលដំណេកមានកញ្ចក់លុយ4500ដុល្លារនៅទីនោះខ្ញុំខលហៅពុកម៉ាក់ខ្ញុំដែលរស់នៅខេត្តសៀមរាបនេះឲ្យវាមកយកខ្ញុំទៅស៊ីអីពុកម៉ាក់ខ្ញុំមកដល់វាសួរនាំថាខ្ញុំមកសៀមរាបនេះធ្វើអីខ្ញុំឆ្លើយប្រាប់តាមដំណើរស្រាប់តែវាបោកភ្នែកធំធំបញ្ជាក់ថាខ្ញុំពិតជាទៅជ្រៀងភូមិនោះមែនឬខ្ញុំឆ្លើយថាមែនពេលនោះខ្ញុំឃើញមុខវាឡើងស្លាំងញ័រដៃទៅត្រឹតវាប្រាប់ខ្ញុំថាភូមិដែលខ្ញុំទៅសម័យនោះគ្មានមនុស្សរស់នៅទេជាភូមិដែលគេបោកបង់ចោលយូរហើយតាំងពីសម័យពពកមកម្ល៉េះហើយល្បីថាភូមិនោះមានខ្មោចលងសម្ដៅណាស់ខ្ញុំប្រាប់វិញថាមានមរមម្នាក់ឈ្មោះថាឈិនជាអ្នកជួខ្ញុំឲ្យមកជ្រៀងហើយគាត់មកទទួលខ្ញុំជូនទៅមកគាត់ជាមនុស្សហ្នឹងអាពូម៉ាក់ខ្ញុំរត់ទៅញោមមាត់វាសួរខ្ញុំថាបានជួបលោកឈិនហ្នឹងមែនអត់ខ្ញុំបានឆ្លើយទៅវិញដោយរ៉ៃរ៉ាប់ប្រាប់តាំងពីរូបរាងសាច់ឈាមលោកឈិនវាកវីក្បាលរួចប្រាប់ថាលោកឈិននោះជាអ្នកភូមិនោះមែនតែមករកស៊ីឈើនៅសៀមរាបតែគាត់ទើបតែស្លាប់បានប្រមាណខែនេះទេជាមួយនឹងទៅកងឡានគាត់ពេលឡាន12កៅអីរបស់គាត់នឹងក្លាប់ខ្ញុំបាក់ភ្នែកធំធំប៉ុនពងមាន់ញ័រដៃទៅត្រឹតភ្នែកក្លេបក្លាប់សម្លឹងមើលទៅកញ្ចប់លុយនៅក្បាលក្រេតអាពូមកខ្ញុំប្រាប់ថាលោកឈិនណាកាលនៅរស់ជាអ្នកមានតែគាត់ស្មោះត្រង់ណាស់មិនដែលសូនសាញជាមួយលុយទេថាឲ្យប៉ុណ្ណាគឺប៉ុណ្ណឹងខ្ញុំលោកដៃឡើងញ័រកាន់កញ្ចប់លុយបើមើលទៅឃើញសាច់លុយសុទ្ធនៅដដែលចំណែកលុយកក់500ដុល្លារក្នុងកាបូបក៏នៅដដែលដែរខ្ញុំឆែកទូរស័ព្ទរកលេខរបស់បងឈិនស្រាប់តែបាត់លេខគាត់អស់រលីងខ្ញុំចេញពីសៀមរាបឡើងមកភ្នំពេញចេះតែនឹកគិតដល់រឿងហេតុដែលខ្ញុំបានជួបពីយុគតើខ្ញុំគួរប្រាប់គេថាខ្មោចជួខ្ញុំឲ្យតែជាងឬក៏យ៉ាងណាធ្លាប់តែលឺគេថាមានលុយអាចហៅខ្មោចឲ្យមករំបានតែពេលនេះខ្មោចមានលុយអាចហៅមនុស្សឲ្យតែជាងបានតែយ៉ាងណាក៏បងឈិននិងអ្នកភូមិរបស់គាត់មិនបានបង្ករឿងក្តៅក្រហាយអ្វីដល់ខ្ញុំឡើយអ្វីតែពិសេសបំផុតនោះលុយដែលបងឈិនឲ្យខ្ញុំគឺជាលុយដុល្លារសុទ្ធលុយមនុស្សចាយមិនមែនជាលុយខ្មោចទេ។